អញ្ចឹងខ្ញុំចង់សួរអ្នកទាំងអស់គ្នាមួយសំណួរថាតើវិស័យដែលមិនងាយបាត់បង់នឹងមានវិស័យអីគេខ្លះអញ្ចឹងយើងអាចទាយនៅក្នុងចិត្តម្នាក់មួយមើលថាតើវិស័យអីដែលមិនងាយបាត់បង់ពីលើទីផ្សារមានន័យថានៅតែមានមុខនៅតែពេញនិយមនៅលើទីផ្សារចឹងអ្នកទាំងអស់គ្នាប្រាកដជាមានចម្លើយមួយរបស់ខ្លួនឯងឥឡូវយើងទៅមើលទាំងអស់គ្នាថាតើវិស័យណាដែលមិនងាយបាត់បង់ពីទីផ្សារចឹងទី1គឺមន្ទីរពេទ្យចឹងទោះបីជាបច្ចេកវិទ្យារីកចម្រើនប៉ុណ្ណាក៏ដោយមនុស្សនៅតែឈឺនៅតែត្រូវការទៅពេទ្យទី2ហាងកាត់សក់អ្វីក៏អាចទិញអនឡាញបានដែរតែសក់ត្រូវទៅកាត់ដល់ហាងអញ្ចឹងវាមិនងាយបាត់បង់ទេពីនឹងឥឡូវយើងមើលទី3សេវាកម្មជួសជុលបច្ចេកវិទ្យារីកចម្រើនកាន់តែធ្វើឲ្យវិស័យនេះរីកចម្រើនជាងមុនអញ្ចឹងសម្បូររបស់ផ្សេងផ្សេងអញ្ចឹងទៅគឺកាន់តែត្រូវការការជួសជុលមិនថាទូរស័ព្ទឡានឬក៏ម៉ូតូអីទី4ការដឹកជញ្ជូនដឹកជញ្ជូនទិញអនឡាញកាន់តែច្រើនវិស័យហ្នឹងកាន់តែរីកចម្រើនត្រូវការបញ្ជូនអីវ៉ាន់ទៅនេះទៅនោះអីចឹងអញ្ចឹងអាការដឹកជញ្ជូនហ្នឹងក៏កាន់តែរីកចម្រើនហើយទី5កសិកម្មកសិកម្មមិនអាចបាត់បង់ទេទោះបច្ចេកវិទ្យារីកចម្រើនដល់ណាក៏ដោយក៏យើងត្រូវការបរិភោគដែរត្រូវការបាយត្រូវការពោតត្រូវការល្ងសណ្ដែកអីជាដើមនឹងទី6ភោជនីយដ្ឋានមនុស្សត្រូវការការហូបចុកជារៀងរហូតចឹងអត់មានហ៊ូសម័យថាអូឈប់បើកភោជនីយដ្ឋានណាហ៊ូសម័យអត់ទេទី7សន្តាគារមនុស្សត្រូវការស្នាក់នៅនិងហូបចុកជានិច្ចអញ្ចឹងនេះគឺជាវិស័យដែលមិនងាយបាត់បង់ទេមិនងាយបាត់បង់ពីលើទីផ្សារគឺមិនបាត់បង់តែម្ដងអញ្ចឹងចំណេះដឹងនេះដែរគឺនេះខ្ញុំអានពី page ឈ្មោះ Share Knowledge ចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងអរគុណជម្រាបលា។